មិនចូលអបដៃមើលពេជ្រសុភាបានចេញមុខ live video និយាយចំចំរឿងសំនងនិងផ្ដាំតទៅជនបង្កបែបនេះថាបងប្អូនជាទីគ្រប់រອບអានយើងងៀមមកមើលអ្នកនាងពេជ្រសុភាឯនេះ ដែលជាតារាចម្រៀងស្រីល្បីឈ្មោះមិនខ្លាចបတ်มองប្រជាប្រយិទ្ធិអ្នកនាងបានចេញមកគ្រិគុណចំចំចំពោះមកចាស់រថយន្ត MA NX 200T ដែលបាក់បေါ်រថយន្តសេរីទំនើបមួយគ្រឿងបាក់បေါ်នៅក្នុងល្បឿនលឿននៅក្នុងស្ថានភាពស្រវឹងมันគោរពច្បាប់ចរាចរណ៍ ជាពិសេសមិនត្រឹមតែមិនគោរពច្បាប់ចរាចរណ៍ទេហើយក៏មិនគោរពសិទ្ធិអ្នកដទៃនឹងបានបោកប្រ់បង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ហើយបានយកលុយ2500ដុល្លារនៅក្នុងកលបំនាំជីភ្នោដើម្បីបញ្ឆោតកំឲ្យជន់រងគ្រោះដាច់ដ ਾਲ ស្រមនៅពេលនេះផងដែរយើងងើបមើលតារាចម្រៀងតារាសម្ដែងល្បីល្បីក៏ដូចជាបុគ្គលល្បីល្បីជាច្រើនបានចេញមកការពៀជាបន្តបន្ទាប់ ដោយមនៈមនៈលែងគិតអំពីប្រជាប្រជាប្រជាភាហើយគិតអំពីយុទ្ធធននិងគុណធម៌របស់មនុស្សស្របនៅពេលបច្ចុប្បន្ននោះជនរងគ្រោះបែរជាកំពុងតែជួបបញ្ញាធ្ងន់ស្រောពេលដែរគេຮູ້អੈនេះវិញក៏មិនដឹងថាអាចតទ្រាំទ្រដល់ពេលណានោះទេដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀត ប៉ូលីសបងប្អូនប្រកាសជាបានជ្រាបពពាន់ជាមួយនឹងករណីគឺជនមង្កលដែលត្រូវបានគេស្គាល់ថាជាបរមម្នាក់ដែលបើកបងនៅក្នុងស្ថានភាពលឿនដូចហោះដែលប្រើប្រាស់រថយន្តសេរីទំនើប MA NX 200T បើកបងនៅក្នុងស្ថានភាពលឿនពីលិចទៅកើតនៅលើស្ពានឆ្លងចរាចរណ៍នៅក្នុងនោះផងដែរបានបុកទៅលើជនដងគ្រោះដែលធ្វើដំណើរស្របទៅគ្នា នៅវិលៀមម៉ង2ទាបភ្លឺនៅក្នុងថ្ងៃទី5ខែធ្នូឆ្នាំ2022ស្របពេលដែលជុនដងគ្រួបានយកកូនចាញ់ពីមន្ទីរ8ខុនភៈបុផានៅក្នុងពេលដែលយកកូនចាញ់ពីមន្ទីរ8ខុនភៈបុផាມັນទាន់បានប្រមាណផងបីជួបរឿងដ៏សង្វិចបែបនេះគឺជុនមង្កលបានបើកបោះនៅក្នុងស្ថានភាពស្រវឹងបោកទៅលើជុនដងគ្រួបណ្ដាលឲ្យជុនដងគ្រួត្រូវបានបញ្ជូនយកទៅសង្រ្គប់បន្តភ្លាមភ្លាមនៅក្នុងនោះផងដែរ ក្រោយពេលដែលយកទៅសង្គ្រោះបន្តភ្លាមភ្លាមហើយអវ័យដែលគេអាណិតបំផុតគឺបរមម្នាក់ដែលមានឈ្មោះស្វត់ជាអ្នកដប់បើកបော်ម៉ូតូ Mascot 2ខាងលើនោះគឺគាត់កំពុងតែមានស្ថានភាពកាន់តែមិនស្រួលជាពិសេសបើយោងទៅតាមការបញ្ជាក់របស់នេរីដែលត្រូវបានបរោះឈ្មោះស្វត់ជាអ្នកដប់នោះបានអះអាងថាគឺមានសង្ឃឹមតិចតួចណាស់ ស្រ yeah. ាប់ពេលដែលក្រុមគ្រូពេទ្យបានបញ្ជាក់ឲ្យថាគឺมันអាចសង្ឃឹមបានច្រើនភារយុនោះទេពីព្រោះថាបរិខខាងលើនេះមានដបួសការតែពិបាកនឹងធ្ងន់ជាពិសេសនោះគឺមានបញ្ហាដល់គូក្របាល់ថែមទៀតផងដែលរហូតមកទុននឹងពេលបច្ចុប្បន្ននេះក្រោយពេលដែលឃើញភាពយុត្តិធម៌បែបនេះយើងងារមកមើលតារាជំន ्रिय តារាសំដែងល្បីៗតើដូចជាបុគ្គលល្បីៗជាច្រើនបានចិញ្ចឹមមក ចូលរួមជួយជាបន្តបន្ទាប់ទាំងថាវិការហើយផ្ដោតទាំងមតិយោបល់ដើម្បីធ្វើយ៉ាងណាចង់ឲ្យជំនមកកទទួលខុសត្រូវតាមផ្លូវច្បាប់ជាជាងអាងអីអាងលួយរួយខ្លួននោះពពាន់ជាមួយនឹងបញ្ហានេះសូមប្តេតអ្នកនាងពេជ្រសភីនេះក៏ការຕົកមិនសុខចិត្តដែរនៅពេលដែលលឺតែអាងលួយរួយខ្លួននោះនាងបានជិញមតិចំចំតែម្ដងនៅក្នុងការនិយាយប្រោរប្រាសផ្លូវច្បាប់ជាជាង ករណីរដ្ឋប្រើប្រាស់លុយរួយខ្លួនពីព្រោះថាករណីបរិខខាងលើនេះគឺជាករណីស្រវឹងស្រាជោកជាប់បោកតើលើជនដងគ្រោះដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទូបានដល់ពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like